ឹកស៊ីអ៊ីវនេះកូនហ្នឹងសិតវីតាមីនសារជាតិរ៉ែពូអូមើលបងពូសុំហូបបាយមកដល់ហើយផងអូយអត់អីទេពូហើយនិយាយពូឯងហូបកាដែរបើធំសម្រាប់នៅចិត្តនៅហ្នឹងធំក្លិនងាប់ហើយនឹងអីហួយពូអ្នកសម្រាប់ហ្នឹងមើលអត់ធំសម្រាប់បែរចូលទេវានៅសម្រាប់ឡើងហើយអារម្មណ៍ដិតព្រោះមកអើយឥឡូវចេះហើយមីអូនពូចូលក្នុងហូបបាយឲ្យស្រួលបួសទៅនឹងអង្គុយនៅហ្នឹងទៅអីក្បែរផងអីផងហូបមុខចាស់នេះបានហើយមុនថារកសុំដែរប៉ុន្តែធ្វើឲ្យមានខ្ញុំណាអឺក្បាលមកសោះមិនបានអីហូបបាយហ្នឹងហ៎ពូទៅស្អីអូទៅយំទៅមកនេះតិចមើលកូនតែយកត្រីអើបាចេះកូនអាដឹងឯនៅហ្នឹងសិនណាយ៉ាម៉ៃតែយកណែយកត្រីយេតឲ្យពូកាច់ជុំពូត្រីងៀតពូណ៎ត្រីងៀតពូហូបមួយបាយទៅអត់អត់បានទេខ្មិចត្រីងៀតហ្នឹងលេបអត់ចូលហ្មងហាមិនចឹងពូពូមកបានចឹងពូអីគេហ្នឹងពូរបស់វិញមកពីផ្ទះហ៎នេះដល់ភ្លឺមកហ្នឹងជីវកោបហ្នឹងវាដូចវាថ្ងៃទៅមិនដឹងបានស្អីអើយថ្ងៃនេះរឹសដែរណាស្អីចាសត្វផ្លូវមកត្រីងៀតនឹងចាប់បានតែអួតណែនប៉ែកកងចាតែត្រីងៀតណែនកងមកកូនយកត្រីងៀតយើងទៅវិញយកទៅຕົកតែផ្លូវមន់ទិញមកចោលហូតដល់តែស៊ីហូតសត្វផ្លូវតួយកទឹកអីម៉ែទិញមកកូនមកយកណាប់ពូហូបទឹកសិនណាពូណែឃើញលោអួលបាយពេលយើងអត់ទេបើបាយបានបកកាសអូកូនកូនតែបើទឹកក៏មកដល់1000ណា500វាធំដូចធំជិតស្អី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 ហ្នឹងអូអត់ដែរផឹកទេនេះដែរទេណាទេបើតែ10000នេះវាគេថាវាអត់ដែរណាឯងធំប្រដងហ្នឹងអៀនខ្លួនណាណាយកទុកវិញខ្មាស់គីណាញ៉ាំហ្នឹងកូនលោកកូនខ្ញុំនេះបើអត់បាក់កាសស្បែកមិនចូលទៅអូយអញ្ចឹងទៀតណាប្របីណាពូណាចាមើលខ្លួនមានធំដាក់ផ្លាស្ទិកណាអូមានអូខ្ញុំភ្លេចមើលអូមានធំអីធំតកោទៀតតែប៉ុណ្ណឹងតែពូបើវិចមុងហែងខ្នើយមកទៀតមានណានៅក្នុងនោះក្នុងនោះយប់ណាដេកនឹងយកទៅដើររកស៊ីមកកំភ្លែនចាមរស់មរស់មកដូចគេឯងហ្នឹងចាអើយពូឯងជីវិតចេះខំទៅនឹងឲ្យតស៊ូនៅមានណាគេចាំយើងមកចាអត់មានទៅស្អីទេល្អណាស់ណាពូហូបបាយចិត្តហើយអូនអើយយកផ្លែឈើឲ្យពូតិចមកកូនហត់តាក់ស្អៀវទេពូចង់បាយជ្រុលយើវាចង់ជ្រុលមកណាពូពួកឯងហូបបាយហើយនេះក្មួយញ៉ាំបាយហើយញ៉ាំនេះទៅស្វាយនេះទៅវាល្អចាម៉ែខ្ញុំទៅបេះមកពូពីដើមមកឆ្ងាញ់ឆ្ងាញ់ពូប្រាប់ណាស់ស្វាយសិតប្រាប់ឆ្នាំពូមិនដែរហូបទេអត់ហូបទេនេះចឹងហូបអីបាយហើយបើក្មួយឯងចង់បានសុខភាពល្អហូបចេកអានេះវាជំនួយកាហ្វេចាយល់ទេអាស្វាយមើលគិតមើលថាស្វាយណាទុំខែហ្នឹងចាវិញក្នុងការរស់នៅមុនហូបចុកទៅប្រចាំណាផងថាតើស្វាយនេះវាមានឆ្នាំអត់ហើយបើអាចេកនេះវាធម្មជាតិចា៎ហើយនៅហូបវាជួយកាពះហើយអាស្វាយនេះអូនឯងតើដាក់ច្រើនព្រមឡើងទៅហូបឬអាចបាញ់ស្វាយលើនោះនិយាយទៅពូចេះដឹងជាងខ្ញុំឆ្ងាយនេះទៅមកតើរស់នៅយើងវាតាមគេតាមឯងហូបចេកចា៎ហូបចេកសុខភាពល្អខ្ញុំក៏ញ៉ាំចា៎អូពូខ្ញុំសុំសួរតិចមើលកូនពូមិនដែររៀនណែណាឯណែណៃពូបានរៀនអត់ទេមករៀនតើរៀនតើរៀនអ្ហ៎បាទរៀនមួយខែមួយឆ្នាំបងគេជិត1000ហើយនោះយកកូនមួយហើយអូយកូនខ្ញុំអាតួមិននេះចាប់ហ្មងពូអើយរៀនបន្តកើត
សិស្ស30នាក់ណាពូវាជាប់លេខ29ណាវាចង់គេហើយហ្នឹងចឹងកើតទេអាហ្នឹងវាពាក់ព័ន្ធគ្រូក៏បានមិនពាក់ព័ន្ធដល់រឿងមុខរបររឿងមានក្រទេចាតែមិនក៏ឲ្យកូនខំប្រឹងប្រែងរៀនសូត្រធំឡើងគ្មានកំណើតទេចាដល់នេះគ្មានកំណើតមកកាលាវិញមកអីពូមើលកូនពូនិយាយត្រង់ទៅមកពីសាលាមិញតាចាទៅសាលាគេឲ្យគ្រូកតេរើងមកមុនហ្នឹងតិចថាឲ្យទៅយកបានតាសើបានបានតាសើគេគាត់ក៏យកឲ្យមិញមើលកូនក្នុងនោះអូយបានបានតាសើទៀតបាទគាត់នេះវាមានមកកែទៅសាលាមិញក៏ទៅហៅថាកូនពួកឯងរៀនមកកែរៀនខ្លាណាស់ក៏ឲ្យទទួលនេះអាមេរិកកាំងហ្វ្រិចគេអីគេណាចាហ្នឹងណាលេខ1លេខ1មិនអត់កំណត់ទៅអាមិញទេចានិយាយថាវាអត់រៀនណាធម្មតាមនុស្សខួរក្បាលប៉ុណ្ណឹងគ្នាក៏សំខាន់ប្រឹងប្រែងរៀនសូត្រហើយយើងជាពុកម្ដាយហ្នឹងទៅអប់រំវាផងចាមកណាលេងហ្គេមឬលេងហ្គេមមកណាត្រូវរៀនទៅរៀនហើយក្នុងការស៊ីចុកហូបបាយហូបអីក៏ដោយបងចង់ប្រាប់ថាយើងមានបណ្ណាក៏ដោយយើងត្រូវគិតពីសុខភាពយើងផងចាហើយចេះស៊ីចេះស៊ីបានចេះស៊ីស៊ីអត់គិតណាអាហ្នឹងស៊ីងាប់ខ្លួនឯងចាតែជំងឺវាអត់ខ្វះថារឿងមានក្រទេសំខាន់តែឈឺងាប់ចាតែឈឺពិបាកឯងពូដើររងថ្ងៃហ្នឹងមិនបាច់ហាត់ប្រាណទេមួយថ្ងៃចង់20គីឡូដាក់អស់ទេចាតែពេលយូរទេដូចហាត់ប្រាណដែរអញ្ចឹងពូពូដូចអែដែរពូសុំទៅមុនចាចាម៉ួយនៅចាំយកកំប៉ុងនោះមកខ្ញុំជួយខ្លះហីបាច់ទៅមុនទឹកមកថាមើលថាសុខភាពផងមួយអើយចាអីទេពូកូនដាក់លើកដាក់ក្នុងអាធំភេទចៈយើងមកខែតិចខែអីនេះនេះយកខែល្ងាហើយវាព្រឹកជើងចាយើងអត់មានលុយទិញលេលៀមងាយយើងដាក់សំជើងនេះមកវាតៅស្រួលដល់កូនដាក់ចុះអូនមានសំជើងក្អាយអីគ្រប់គ្រាន់ទេណាពូមកអេមអូថ្ងៃកណាតានេះចឹងទៅខ្ញុំដើររើសបោកកំប៉ុងសិតក្រូសេចុះអូវត្តកនេះចាចឹងហើយពូក៏ថាថ្លៃធ្នូណាពូនេះអត់មានថោកទៀតទេចាមែនផឹកបកកាពូឲ្យមកកំប៉ុងអូយអីទេចាអត់អីទេតែគាត់ដាក់ដូចនេះមកកូនបើឡើងអង្គុយលើនឹងមកឡើងអង្គុយមកទៅសិនណាក្មួយចាទៅសិនណាពូហើយលោម៉ួយវាទៅចាំហ៎ចាមើលចាំមើលផ្ទះខ្ញុំមានសបកកំប៉ុងអីខ្ញុំទុកឲ្យពូអើនេះអរគុណណាស់មួយមិនអត់កំណត់ទៅអាមិញទេ